សត្វតកៅអោបនេះបងបងចូលស្តុកលក់ច្រើនដងប៉ុន្តែខ្ញុំមិនដែលបានថតសោះអញ្ចឹងថ្ងៃនេះខ្ញុំនឹងមកថតថាបងបងពេលដែលទទួលបានអីវ៉ាន់ផ្ទាល់គឺរបៀបម៉េចបងបងតកៅនេះបើយើងរាប់តាំងពីកន្លែងមុខនេះមកមកដល់កតុយនេះហ្មងណាធំនេះហ្មងណាប្រវែង4ទឹក4ទឹក40សង់ទីម៉ែត្រអញ្ចឹងច្បាស់ច្បាស់ជូនហ្មងណាហើយប្រភេទនេះតកៅនេះវាចេញម៉ូតក្រោយអាតកៅវែងអញ្ចឹងគឺគេធ្វើសេរីមកវាដូចថាវារៀងកម្រាប់តែអត់ខុសគ្នាខ្លាំងហ្មងឯងភ្ញៀវគាត់ច្រើនតែដាក់តកៅនេះឈ្មោះថាតកៅកម្រាប់ព្រោះដោយសារពណ៌ស្វាយវារៀងស្គមជាងនឹងតិចប៉ុន្តែក៏វែងជាងនឹងដែរអញ្ចឹងមកបងតកៅហ្នឹងគឺនេះខ្លួនគេលឺប្រោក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 អញ្ចឹងហើយដូចជានឹងឲ្យច្បាច់លឺពេតប៉តពេតប៉តឯនេះហើយក្បាលគេចេះច្បាច់លឺភ្លេងអញ្ចឹងអឺដោយសារតកៅនេះក្បាលមានលឺភ្លេងការសម្អាតមិនអីមិនគឺខ្ញុំបានភ្ជាប់ជាភាសាខ្មែរនៅលើសបកកញ្ចប់ជូននេះអញ្ចឹងបងមកទៅដល់អាចមើលបន្ថែមខ្លួនឯងបានចាហើយតកៅហ្នឹងគឺគេធ្វើរូបរាងមកអត់សូវវែងទេបើយើងធៀបមួយតកៅផ្សេងដោយសារប្រវែងនេះប្រវែង4ទឹកបើគិតទៅខ្លីជាងតកៅផ្សេងផ្សេងដែលខ្ញុំលក់4ទឹកប៉ុន្តែសម្រាប់ប៉ាម៉ាក់ពេលខ្លះក៏គាត់ស្រឡាញ់ប្រភេទហ្នឹងដែរនេះបងមកឃើញទេអញ្ចឹងច្បាស់ច្បាស់ជូនហ្មងអត់អត់បន្លំទេហើយមិនបាច់បារម្ភថាមើលវីដេអូខ្ជូតអញ្ចឹងខ្លាចនៅគេអត់ខ្ជូតអត់ខ្ជូតទេបងបងនេះនេះវីដេអូថតពិតពិត review ពិតពិតហ្មងចាអញ្ចឹងប្រហែលនេះគេអត់ខុសគ្នាសាច់កណាត់មុខគេឡើងម៉ត់ឡើង smooth ហ្មងណាចាហើយអសាច់កណាត់គេលឺប្រោកប្រោកលឺក្តឹងទេបងមកញ៉េចាចុះបងចង់បានអាចកំងបានណាហើយប្រភេទនេះខ្ញុំលក់មកច្រើនជើងឯងប៉ុន្តែខ្ញុំមិនដឹងថាជើងនេះដល់ពេលដែលអស់ខ្ញុំនឹងយកចូលទៀតអត់ទេព្រោះដោយសារចេះបងបងនៅពេលដែលយើងលក់តុក្កតាប្រភេទចុចលឺភ្លេងណាភ្ញៀវគាត់ចូលចិត្តឯងប៉ុន្តែក៏យើងមានផលវិបាកមួយដែរនៅពេលដែលយើងយកមកពេលខ្លះក្បាលចុចលឺភ្លេងឯងអញ្ចឹងនៅពេលដែលក្បាលចុចអត់លឺភ្លេងគឺយើងអាចលក់ឲ្យភ្ញៀវបានទេយើងអាចយកអាក្បាលចុចលឺភ្លេងលក់ឲ្យគាត់បានទេគឺយើងត្រូវដកទុកឡៃឡុងនៅពេលណាមួយអញ្ចឹងទៅអញ្ចឹងប្រភេទនេះវារៀងអឺពិបាកដែរវាមានផលវិបាករបស់វាដែរអញ្ចឹងសម្រាប់បងបងដែលគាត់ចង់កំងឃើញវីដេអូនេះអាចកំងបានព្រោះបើសិនជាអស់ស្តុកជើងនេះខ្ញុំអត់ច្បាស់ថាខ្ញុំនឹងចូលជើងក្រោយទៀតអត់ទេក្រែងលោថាមានតកៅណាជំរើសកាន់តែប្រសើរជាងតកៅនេះម៉ូតនេះក៏ខ្ញុំឡើងលក់អីអញ្ចឹងទៅតែបើនិយាយពីភាពខ្ជូតគុណភាពល្អរបស់វាគឺមានអត់ឲ្យបងបងខកបំណងទេ។